ប្រធានាធិបតីរបស់ប៉ូឡូញបានសម្រេចដកហូតងារកិត្តិយសរបស់លោក Zelensky ដោយសារតែភាពចម្រូងចម្រាសនៃអង្គភាពយោធាខណៈដែលទីក្រុងគៀវហៅការសម្រេចនេះថាជាកំហុសផ្នែកយុទ្ធសាស្ត្រយ៉ាងធំប្រធានាធិបតីរបស់ប៉ូឡូញលោក Karol Nawrocki បានដកហូតងារជាអន្ត្រីសក្តិយុសពីលោកប្រធានាធិបតី Zelensky កាលពីថ្ងៃទី19 ខែមិថុនាបន្ទាប់ពីមានការតវ៉ាពីសាធារណជនជំវិញការសម្រេចចិត្តរបស់លោក Zelensky ក្នុងការដាក់ឈ្មោះអង្គភាពយោធាអ៊ុយក្រែនដែលកំពុងបម្រើការមួយតាមឈ្មោះក្រុមឧទ្យានអ៊ុយក្រែន UPA ជាអង្គការនៃសម័យសង្គ្រាមលោកលើកទី2ដែលបានប្រយុទ្ធដើម្បីឯករាជ្យភាពរបស់អ៊ុយក្រែន UPA ត្រូវបានគេសូមចងចាំនៅក្នុងប្រទេសប៉ូឡូញជាចម្បងចំពោះទីនទីរបស់ខ្លួនក្នុងការសម្លាប់រង្គាលជនស៊ីវិលរបស់ប៉ូឡូញនៅក្នុងតំបន់ Volyn ដែលជាជំពូកដ៏ឈឺចាប់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររវាងប៉ូឡូញនិងអ៊ុយក្រែនជនជាតិប៉ូឡូញរាប់ម៉ឺននាក់ត្រូវបានសម្លាប់នៅក្នុងអ្វីដែលសពថ្ងៃនេះគឺជាភាគខាងលិចនៃប្រទេសអ៊ុយក្រែនដែលពេលនោះស្ថិតនៅក្រោមការកាន់កាប់របស់របបណាស៊ីខណៈពេលដែលជនជាតិអ៊ុយក្រែនរាប់ពាន់នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារសងសឹករបស់ប៉ូឡូញលោក Nawrocki បានថ្លែងនៅក្នុងសន្ទរកថាជាវីដេអូមួយថាយើងមិនត្រូវក្បត់ទៅនឹងបញ្ញាជនបូជារបបបុព្វបុរសរបស់យើងដោយស្ងៀមស្ងាត់នោះទេដែលតែនេះគឺជាផ្លូវដែលមិនត្រូវបានបំភ្លេចនៅឡើយយ៉ាងណាមិញប្រទេសប៉ូឡូញបានបង្ហាញម្ដងហើយម្ដងទៀតទៅដល់ភាគីអ៊ុយក្រែនអំពីសារៈសំខាន់ជាពិសេសអំពីបញ្ហានេះដែលយើងបានបង្ហាញអំពីជំហររបស់យើងនិងការរំពឹងទុករបស់យើងអំពីផលវិបាកនៃការសម្រេចចិត្តនេះសម្រាប់ទំនាក់ទំនងរវាងប្រទេសយើងនឹងត្រូវបានពិចារណាឡើងវិញហើយនៅទីបំផុតជំហររបស់ភាគីអ៊ុយក្រែនបានផ្លាស់ប្ដូរនៅទីដែលនេះគឺជាអ្វីដែលប្រធានាធិបតីរបស់ប៉ូឡូញបានបន្ថែមការសម្រេចចិត្តរបស់លោក Zelensky ដែលបានធ្វើឲ្យនយោបាយប៉ូឡូញកាន់តែក្តៅគគុកដោយមន្ត្រីនិងអិសរាជជនសាធារណៈជាពិសេសក្នុងចំណោមអិសរាជជននយោបាយអភិរក្សនិយមរបស់ប្រទេសនេះបានរិះគន់យ៉ាងទូលំទូលាយចំពោះការសម្រេចចិត្តនេះការស្ទង់មតិមួយដែលបានធ្វើឡើងកាលពីដើមខែកន្លងទៅនេះបានរកឃើញថាមានប្រមាណ 52% នៃប្រជាជនប៉ូឡូញបាននិយាយថាអកប្បកិរិយារបស់ពួកគេចំពោះអ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនកាន់តែអាក្រក់ទៅដោយសារទីក្រុងគេបានបដូរឈ្មោះអង្គភាពយោធានាយករដ្ឋមន្ត្រីរបស់ប៉ូឡូញលោក Donald Tusk បានសរសេរសារមួយនៅក្នុងបណ្ដាញសង្គមអ៊ិចថាភាពចម្រូងចម្រាសចុងក្រោយបំផុតនេះបានធ្វើឲ្យលោកពូទីនពេញចិត្តនិងធ្វើឲ្យសម្ព័ន្ធមិត្តរបស់យើងភ្ញាក់ផ្អើលដោយអំពីវិនិច្ឆ័យបន្ថែមទៀតដល់ប្រធានាធិបតីប៉ូឡូញនិងអ៊ុយក្រែនឲ្យបន្ធូរបន្ថយនៅអារម្មណ៍មិនមែនបញ្ឆេះទៅតាមភាពតានតឹងនោះទេដែលបន្តការអំពាវនាវពីមុនសម្រាប់ភាគីទាំងពីរឲ្យចូលរួមនៅក្នុងការសន្ទនាបើកចំហនិងមិនអនុញ្ញាតឲ្យទីក្រុងមូស្គូទទួលបានអត្ថប្រយោជន៍ពីការបែកបាក់រវាងប៉ូឡូញនិងអ៊ុយក្រែននោះទេការលុបចោលនេះបានជំរុញឲ្យមានការថ្កោលទោសយ៉ាងឆាប់រហ័សពីសំណាក់ទីក្រុងគៀវដោយមន្ត្រីអ៊ុយក្រែនបានរិះគន់យ៉ាងខ្លាំងចំពោះលោក Nawrocki ចំពេលមានការបែកបាក់ផ្នែកការទូតឡើងវិញរវាងប្រទេសជិតខាងទាំងពីរនេះដែលទំនាក់ទំនងរបស់ពួកគេត្រូវបានតានតឹងម្ដងហើយម្ដងទៀតក្នុងរយៈពេលប្រមាណឆ្នាំថ្មីនេះជុំវិញការមិនពេញចិត្តជាប្រវត្តិសាស្ត្រមិនទាន់បានដោះស្រាយរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោក Andriy Sybiha បានហៅការសម្រេចចិត្តនេះថាជាកំហុសជាយុទ្ធសាស្ត្រដែលមានតែទីក្រុងមូស្គូទេដែលទទួលបានផលប្រយោជន៍លោក Andriy Sybiha បានបន្តថាយើងសោកស្ដាយដែលអារម្មណ៍បានគ្របដណ្ដប់នៅក្នុងទីក្រុង Varsovie ហើយបានជំរុញឲ្យអ្នកនយោបាយប៉ូឡូញចាត់វិធានការដែលមិនសមហេតុផលមិនប្រុងប្រយ័ត្ននិងមិនគោរពមិនត្រឹមតែចំពោះប្រធានាធិបតី Zelensky ប៉ុណ្ណោះទេប៉ុន្តែជាចម្បងចំពោះរដ្ឋអ៊ុយក្រែនដោយសារតែការដកហូតតំណែងរបស់លោក Zelensky លោក Sybiha បាននិយាយថាលោកកំពុងបដិសេធមិនទទួលយកពានរង្វាន់ Commander Cross Order of Merit ដែលអតីតប្រធានាធិបតីប៉ូឡូញលោក Andrzej Duda បានប្រគល់ឲ្យលោកកាលពីឆ្នាំ2022រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោក Andriy Sybiha ពីមុនបានធានាទៅដល់ដៃគូប៉ូឡូញថាទាហានអ៊ុយក្រែនដែលបានស្នើសុំចំណងជើងគឺគ្មានចេតនាប្រឆាំងទៅនឹងប៉ូឡូញទាល់តែសោះលោក Sybiha បានបន្ថែមថាសម្រាប់ពួកគេវាគឺអំពីការគោរពដល់អ្នកដែលកាលពីច្រើនឆ្នាំមុនដែលបានប្រយុទ្ធប្រឆាំងទៅនឹងអធិរាជមូស្គូដែលការកាន់កាប់របស់ Bolshevik ដោយកុម្មុយនីសនិងការគៀបសង្កត់ប្រធានកងកម្លាំង Verkhovna Rada លោក Ruslan Stefanchuk បានប្រកាសនៅចំហកាន់តែរឹងមាំបន្ថែមទៀតដែលហៅសកម្មភាពនេះថាជាកំហុសដ៏មហន្តរាយដែលនឹងមានផលវិបាកអវិជ្ជមានយ៉ាងធំធេងសម្រាប់ភាពជាដៃគូរវាងអ៊ុយក្រែននិងប៉ូឡូញលោក Stefanchuk បានរិះគន់ពេលវេលានៃការប្រកាសរបស់លោក Nawrocki ដែលបានកាត់ឡើងនៅមួយសប្តាហ៍មុនពេលដែលចាប់ផ្ដើមសន្និសីទស្ដារអ៊ុយក្រែនឡើងវិញដែលគ្រោងនឹងធ្វើឡើងនៅទីក្រុង Gdansk ប្រទេសប៉ូឡូញដោយបានហៅវាថាជាចេតនាគ្រោងទុកនឹងបង្គោលគ្រោះថ្នាក់អ៊ុយក្រែនកំពុងតស៊ូមិនមែនដើម្បីមេដាយឬបញ្ជានោះទេប៉ុន្តែដើម្បីរស់រានមានជីវិតនិងឯករាជ្យភាពរបស់ខ្លួនហើយប្រសិនបើល្បែងនយោបាយផ្ទៃក្នុងដែលមើលមិនឃើញខ្លីមានសារៈសំខាន់សម្រាប់នរណាម្នាក់ជាងការឯកភាពគ្នាចំពោះមុខសត្រូវរួម
រួមនោះវានៅតែស្ថិតនៅលើមនសិការរបស់ពួកគេទាំងស្រុងយ៉ាងណាមិញទាំងលោក Zelensky និងប្រធានការិយាល័យប្រធានាធិបតីនៅមិនទាន់ធ្វើការថាតបាយទៅលើការដកហូតតំណែងនេះនោះឡើយគណៈពេលដែលវ៉ូហាសាននៅក្នុងទីក្រុងវ៉ាស៊ាវីនិងទីក្រុងគៀវបានចាប់ផ្ដើមកាន់តែច្បាស់សំណួរជុំវិញផលវិបាកផ្នែកការទូតកាន់តែទូលំទូលាយសម្ព័ន្ធមិត្តទាំងពីរនៅតែបន្តកើនឡើងនៅក្នុងការគម្រាមកំហែងដែលលាក់បាំងយ៉ាងស្ដើងមួយលោក Narevsky បានប្រមានទីក្រុងគៀវអំពីសារៈសំខាន់នៃការរក្សាទំនាក់ទំនងវិជ្ជមានជាមួយប្រទេសប៉ូឡូញត្រឹមតែប៉ុន្មានថ្ងៃបន្ទាប់ពីសហភាពអឺរ៉ុបបានបើកចង្កោមពង្រីកចំនួន6ជាមួយនឹងទីក្រុងគៀវលោក Narevsky បានមានប្រសាសន៍ថាមីគីរបស់អ៊ុយក្រែនឆ្ពោះទៅរកចេតនាសម្ព័ន្ធអឺរ៉ុបក៏តម្រូវឲ្យមានឆន្ទៈក្នុងការប្រឈមមុខទៅនឹងជំពូកដ៏លំបាកនៃប្រវត្តិសាស្ត្ររបស់ខ្លួនដោយស្មោះត្រង់ផងដែរអឺរ៉ុបបែបរួបរวมគ្នាត្រូវបានបង្កើតឡើងដោយផ្អែកទៅលើការបដិសេធរបស់ផ្ដាច់ការនិងការគោរពអំពើហិង្សាគោលការណ៍ទាំងនេះត្រូវបានអនុវត្តចំពោះមនុស្សគ្រប់គ្នាសម្រាប់អ្នកដែលមិនយល់អំពីរឿងនេះមិនអាចមានកន្លែងនៅក្នុងសហភាពអឺរ៉ុបនោះទេហើយប្រទេសប៉ូឡូញពិតជាមិនអនុញ្ញាតឲ្យមានរឿងនេះកើតឡើងផងដែរទីក្រុងវ៉ាស៊ីវីបានធ្លាប់ចេញនៃការជំទាស់ចំពោះវឌ្ឍនភាពរបស់អ៊ុយក្រែនឆ្ពោះទៅរកការចូលជាសមាជិកសហភាពអឺរ៉ុបដែលបណ្ដាលមកពីការភ័យខ្លាចអំពីឧស្សាហកម្មកសិកម្មនិងការដឹកជញ្ជូនដ៏មានឥទ្ធិពលរបស់អ៊ុយក្រែនអ្នកស្រី Martakov ដែលជាប្រធានផ្នែកពង្រីកសហភាពអឺរ៉ុបបាននិយាយនៅថ្ងៃទី8ខែមិថុនាថាបញ្ហានេះត្រូវបានដោះស្រាយនៅក្នុងកម្រិតការងារយ៉ាងណាមិញប្រធានាធិបតីរបស់ប៉ូឡូញលោក Narevsky ផ្ទាល់ធ្លាប់បានបង្ហាញអំពីការសង្ស័យរបស់លោកអំពីការចូលរួមជាមួយនឹងសមាជិកភាពសហភាពអឺរ៉ុបយ៉ាងឆាប់រហ័សរបស់អ៊ុយក្រែនក្នុងអំឡុងពេលសង្គ្រាមដែលកំពុងតែបន្តកើតឡើងដោយបានប្រាប់នាយកព័ត៌មាននៅក្នុងខែកញ្ញាឆ្នាំ2025ថាការពិភាក្សាគួរតែត្រូវបានពន្យាពេលបើទោះបីជាមានការតស៊ូពីមុនក៏ដោយក៏រដ្ឋជាសមាជិកសហភាពអឺរ៉ុបទាំង27បានព្រមព្រៀងគ្នាជាផ្លូវការនៅថ្ងៃទី15ខែមិថុនាដើម្បីបើកចង្កោមចរចាចូលជាសមាជិកសហភាពអឺរ៉ុបលើកដំបូងជាមួយនឹងប្រទេសអ៊ុយក្រែននិងម៉ូលដាវីប្រទេសប៉ូឡូញគឺជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ទីក្រុងគៀវចាប់តាំងពីការផ្ទុះឡើងនៃការឈ្លានពានរបស់រុស្ស៊ីនៅក្នុងសង្គ្រាមទ្រង់ទ្រាយធំនៅឆ្នាំ2022ដោយពួកគេបានផ្ដល់ជំនួយរាប់ពាន់លានដុល្លារដែលជាផ្លូវដឹកជញ្ជូនដ៏សំខាន់សម្រាប់យោធាដែលហូរទៅកាន់ប្រទេសអ៊ុយក្រែនហើយបច្ចុប្បន្ននេះពួកគេកំពុងទទួលនូវជនភៀសខ្លួនអ៊ុយក្រែនជិត1លាននាក់ផងដែរបើទោះបីជាមានភាពចម្រូងចម្រាសចុងក្រោយបំផុតក៏ដោយក៏លោក Narevsky បាននិយាយថាគ្មានអ្វីផ្លាស់ប្ដូរនៅទេទាក់ទងទៅនឹងការគ្រប់គ្រងជាបន្តបន្ទាប់របស់ទីក្រុងវ៉ាសូវីចំពោះអ៊ុយក្រែនចំពេលដែលមានការឈ្លានពានទ្រង់ទ្រាយធំរបស់រុស្ស៊ីនេះលោកបានមានប្រសាសន៍ថាយើងបានគ្រប់គ្រងនិងបន្តគ្រប់គ្រងអ៊ុយក្រែនអស់ពីព្រោះយើងដឹងថាការឈ្លានពានរបស់រុស្ស៊ីបង្កនៅការគំរាមកំហែងដល់សន្តិសុខរបស់ប្រទេសប៉ូឡូញនិងអឺរ៉ុបទាំងមូលរុស្ស៊ីជាអ្នកឈ្លានពានហើយលោកពូទីនជាអក្រិតជនដែលទទួលខុសត្រូវចំពោះការបង្កសង្គ្រាមដែលនាំឲ្យអឺរ៉ុបមានចំនួនប្រដាប់អាវុធដ៏ធំបំផុតចាប់តាំងពីចប់សង្គ្រាមលោកលើកទី2មកលោក Zelensky ជួបជាមួយនឹងលោកប្រធានាធិបតី Donald Trump និងលោក Macron ក្រោយពីកិច្ចប្រជុំកំពូល G7 ដែលបាននិយាយថាវាអាចធ្វើឲ្យមានភាពខុសគ្នាយ៉ាងខ្លាំងស្វាគមន៍ប្រិយមិត្តបងប្អូនអ្នកគ្នាវិលត្រឡប់ជាថ្មីសម្រាប់ការតាមដានព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិប្រចាំថ្ងៃដែលនេះគឺជាព័ត៌មានថ្មីមួយគោលឲ្យចាប់អារម្មណ៍សម្រាប់ជំនួបត្រីភាគីរវាងលោក Macron លោក Zelensky និងលោក Donald Trump នៅពីក្រោយកិច្ចប្រជុំកំពូល G7 នៅក្នុងជំនួបនៅឯទីក្រុង Event ប្រទេសបារាំងប្រធានាធិបតីរបស់អ៊ុយក្រែនលោក Volodymyr Zelensky បានបើកនៅកិច្ចសន្ទនាសម្របសម្រួលកម្រិតខ្ពស់ជាមួយនឹងប្រធានាធិបតីអាមេរិកលោក Donald Trump និងប្រធានាធិបតីបារាំងលោក Emmanuel Macron ខណៈពេលដែលលោក Zelensky បានប្រកាសជាសាធារណៈថាកិច្ចពិភាក្សាត្រីភាគីនេះអាចធ្វើឲ្យមានភាពខុសគ្នាយ៉ាងខ្លាំងក្នុងការបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃតែជំនួបនេះនឹងនាំមកនូវសន្តិភាពពិតប្រាកដឬមួយក៏ជាការបន្ថែមសម្ពាធយោធាថ្មីនៅក្នុងវីដេអូនេះយើងនឹងវិភាគលម្អិតអំពីយុទ្ធសាស្ត្រនៃការផលិតអាវុធរួមគ្នាសម្ពាធផ្នែកសេដ្ឋកិច្ចថ្មីលើប្រេងរុស្ស៊ីនិងជំហរចុងក្រោយរបស់ទីក្រុងមូស្គូសម្រាប់ជំនួបត្រីភាគីនេះយើងមកពិនិត្យមើលនៃខ្លឹមសារសម្រាប់កិច្ចសន្ទនាបើយើងទៅតាមការបង្ហោះដោយផ្ទាល់នៅលើបណ្ដាញ Telegram របស់លោក Zelensky ដែលលោកបានចាត់ទុកកិច្ចពិភាក្សាជាមួយនឹងលោកប្រធានាធិបតី Donald Trump និងលោកប្រធានាធិបតី Emmanuel Macron ថាជាកិច្ចសន្ទនាសម្របសម្រួលដ៏សំខាន់បំផុតចំណុចលេចធ្លោគឺការផ្លាស់ប្ដូរជំហររបស់ប្រធានាធិបតីអាមេរិកលោក Donald Trump បន្ទាប់ពីលោកប្រធានាធិបតី Donald Trump ទទួលបានភាពជោគជ័យក្នុងការសម្របសម្រួលបទឈូសបាញ់រយៈពេល60ថ្ងៃនៅក្នុងតំបន់មជ្ឈមបូព៌ារវាងអ៊ីរ៉ង់និងអ៊ីស្រាអែលរួមទាំងការបើកច្រកសមុទ្រហូម៉ូហ្វឡើងវិញនៅពេលនេះលោក Trump បានប្រកាសបង្វែរការយកចិត្តទុកដាក់និងឥទ្ធិពលទាំងអស់ត្រឡប់មកដោះស្រាយវិបត្តិនៅក្នុងប្រទេសអ៊ុយក្រែនវិញហើយ
រឿងមិនត្រឹមតែជាឆានយោបាយនោះទេតែវាជារឿងយោធាផងដែរនៅក្នុងជំនួបផ្ទាល់នេះលោក Zelensky បានបង្ហាញថាអ៊ុយក្រែនកំពុងស្នើសុំអាជ្ញាប័ណ្ណផ្លូវការពីសហរដ្ឋអាមេរិកដើម្បីបង្កើតរោងចក្រផលិតរួមគ្នានៅប្រព័ន្ធការពារដែនអាកាសនិងមីស៊ីលដែលផ្ទាល់នៅលើទឹកដីអ៊ុយក្រែនដែលលោកបានបញ្ជាក់ថាលោកត្រាំបានឆ្លើយតបជាលទ្ធផលវិជ្ជមានចំពោះគម្រោងនេះដែលនេះជាការផ្លាស់ប្ដូរយុទ្ធសាស្ត្រពីការគ្រាន់តែសុំជំនួយអាវុធមកជាការផលិតអាវុធរួមគ្នាវិញបើយើងវិភាគអំពីយុទ្ធសាស្ត្រនិងសម្ពាធសេដ្ឋកិច្ចបន្ថែមទៀតប្រិយមិត្តបងប្អូនទាំងគ្នារឿងនេះគួរឲ្យចាប់អារម្មណ៍នោះគឺអាវុធសេដ្ឋកិច្ចដ៏សំខាន់លោកដូណាល់ត្រាំបានប្រមានថាសហរដ្ឋអាមេរិកត្រៀមនឹងដាក់ទណ្ឌកម្មធ្ងន់ធ្ងរឡើងវិញទៅលើការនាំចេញប្រេងរបស់រុស្ស៊ីថាតើហេតុអ្វីបានជាលោកត្រាំអាចធ្វើបែបនេះបាននៅពេលនេះគឺដោយសារតែកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងអ៊ីរ៉ង់ដែលបានធ្វើឲ្យលំហូរប្រេងនិងតម្លៃប្រេងនៅលើទីផ្សារសកលលោកមានស្ថិរភាពរួចរាល់ហើយដូច្នេះការកាត់ផ្តាច់ប្រេងរុស្ស៊ីនឹងមិនធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចអាមេរិកខ្លាំងនោះទេប៉ុន្តែវានឹងធ្វើឲ្យទីក្រុងមូស្គូបាត់បង់ចំណូលយ៉ាងធំធេងទន្ទឹមនឹងនេះផងដែរប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងក្នុងនាមជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូល G7 ក៏កំពុងដើរតួយ៉ាងសកម្មក្នុងការរុញច្រានអឺរ៉ុបឲ្យដើរស្របគ្នាទៅនឹងអាមេរិកលោកម៉ាក្រុងនិងមេដឹកនាំអឺរ៉ុបផ្សេងទៀតបានជំរុញឲ្យលោកត្រាំធ្វើជាមេខ្យល់សម្រាប់ការរៀបចំនៃការចូលចាត់ដោយផ្ទាល់រវាងលោក Zelensky និងលោក Putin នៅលើទឹកដីអាមេរិកដើម្បីបញ្ចប់សង្គ្រាមនេះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានទោះជាយ៉ាងណាក៏ដោយផ្លូវឆ្ពោះទៅរកសន្តិភាពមិនមែនក្រាលដោយផ្កាកុលាបនោះទេបើទោះបីជាមានកិច្ចខិតខំប្រឹងប្រែងត្រីភាគីនេះនិងទោះបីជាលោក Zelensky បានផ្ញើលិខិតចំហស្វែងរកការចរចាក៏ដោយក៏ភាគីរុស្ស៊ីនៅតែបង្ហាញជំហររឹងត្អឹងខណៈដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានឆ្លើយតបជាសាធារណៈយ៉ាងត្រជាក់ស្រទុំថាលោកមើលមិនឃើញអំពីហេតុផលណាមួយដែលត្រូវជួបចរចាដោយផ្ទាល់ជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នោះទេអ្នកវិភាគអន្តរជាតិយល់ឃើញថាទីក្រុងមូស្គូកំពុងរងចាំមើលថាតើលក្ខខណ្ឌសន្តិភាពរបស់លោកត្រាំមានលក្ខណៈបែបណាពិតប្រាកដថាតើគំនាបសេដ្ឋកិច្ចថ្មីលើវិស័យប្រេងរបស់រុស្ស៊ីនឹងត្រូវបានអនុវត្តយ៉ាងខ្លាំងក្លាកម្រិតណាមុននឹងពួកគេសម្រេចចិត្តចូលតុចរចាជារួមមកប្រិយមិត្តបងប្អូនទាំងគ្នាសម្រាប់កិច្ចប្រជុំ G7 នៅឆ្នាំនេះមិនមែនគ្រាន់តែជាការជួបជុំធម្មតានោះទេប៉ុន្តែវាជាចំណុចរបត់និងជាយុទ្ធសាស្ត្រថ្មីមួយការរួមផ្សំគ្នារវាងយុទ្ធសាស្ត្រផលិតអាវុធផ្ទាល់ខ្លួនរបស់អ៊ុយក្រែនឥទ្ធិពលនៃការចរចារបស់លោកដូណាល់ត្រាំនិងការគាំទ្រពីអឺរ៉ុបពីសំណាក់ប្រធាន G7 លោកម៉ាក្រុងដែលពិតជាអាចបង្កើតនូវភាពខុសគ្នាយ៉ាងខ្លាំងដោយដែលអ្វីដែលលោក Zelensky បានរំពឹងទុកយើងនឹងបន្តតាមដានមើលបន្តទៀតថាតើលិខិតចំហសន្តិភាពនឹងអាចបើកទ្វារឲ្យវាមានកម្លាំងវិលមកតុចរចាដែរទេ